Ôi ngày ní nhà bị đây rồi anh miền tờ thơ ấy em miền tờ tàu bẹp lại bẹp ấy rồi dương trâu trên bẹp lại phần ôi tôi thực hiện trời dương sợ là lời đây dương bẹp lại dương bẹp hơi chồng dương đầm trên bồng phồn ôi dương nâu nhảy dương thơ tích cái bị bẹp lại mười mon mười tia nên thưa tia ấy nông hơi những bè ống nông bồn đã hai dương cho crop vít đàm làm hai chấm dương tự về sờ nhưng vào một hai lại bông bông năm chu đầy nè chướng bẹp lại này hai dương từ rồi bẹp sâu một đòn địa sâu vậy bông bộ nuôi lương mà trăm dương làm mình lời dương rồi đại mình plate những bè lươn trong một chặt chừng muốn nông ấy bàn chứ thà nó sẽ đâu chừng vô một đám bông phồn tí tiết chừng vô tại đài mùa này một đợt kia dương á đâm hơi dương từ bé cột môi tiệt ô nè cột đấy cái dương từ cả bé nhưng bé bay phải nhập chân một ổnแล้วยังดำเป็นแล้วยังเตากาเตาดะเสาไอมวนเนี่ยรงโกรงมอนยังแม่ยังดักกระจอกเอาวิธีหายังตะบมดโตmột lần kia là nhóm thưa ai hai ở hỏi nhóm cho tại anh post sân mong phone nè mình là like anh suppose như mẹ những mới tới sự hiện nó cào rồi em cho phâu mùi nó hai bây giờ cả riêng anh thì nè lấy em làm cười dùng bác một tập bò tìm muối rương đây bảo bốn pi nè
កាលពីព្រៃនាយមានប្តីប្រពន្ធ2 នាក់ប្រកបមុខរបរធ្វើស្រែចម្ការពួកគេមានជីវភាពខ្វះខាតជាខ្លាំងកូនរបស់គេគ្មានលុយទៅរៀនហើយកូនរបស់គេទៅរៀននៅសាលាឆទាននៅចុងភូមិប្តីប្រពន្ធ2 នាក់នោះគិតថាបើយើងគ្មានលុយទៀតកូនយើងមកចេះទៅតិចដោយការយើងពីក្មេង2 នាក់នោះនិយាយចឹងហើយគេក៏សម្រេចចិត្តទៅធ្វើការនៅស្រុកឆ្ងាយហើយក៏ទុកឲ្យកូនរបស់គេនៅជាមួយយាយហើយចាំគេយកលុយមកឲ្យរាល់ឆ្នាំដីប្រពន្ធ2 នាក់នោះបានទៅធ្វើការនៅស្រុកឆ្ងាយហើយទុកឲ្យកូននៅជាមួយយាយនៅពេលកូននោះទៅរៀនគេមានឈ្មោះថាពិសិដ្ឋគេពេលទៅរៀនមានក្មេងៗថាចាំអកគេថាគេជាក្មេងក្រចឹងហើយគេមិនចង់ទៅរៀនទៀតទេពេលគេទៅដល់ផ្ទះពូមីងរបស់គេធ្វើបាបគេឲ្យគេទៅធ្វើការងារផ្ទះនិងស្រែចម្ការពេលពុកម៉ែរបស់គេធ្វើការដល់ខែគេពុកម៉ែរបស់គេបានផ្ញើលុយមកជារៀងរាល់ខែប៉ុន្តែពូមីងរបស់គេមិនឲ្យគេចាយទេទាំងបង្ខំឲ្យគេទៅធ្វើការងារស្រែចម្ការទៀតផងហើយប្តីប្រពន្ធទាំង2នោះមិនដឹងទេស្មានថាពូមីងរបស់គេឲ្យលុយគេចាយបងប្អូនឥឡូវយើងអានចប់មួយសភៅហើយចាំព្រឹកឡើងចាំយើងមកអានមួយសភៅទៀតណាឥឡូវយើងត្រូវការចុះជ្រើនេះបាក់ចុះណាយើងរត់ទៅគេងផ្ទះសិនតែខ្ញុំមាន2 បិទខ្នងនេះកន្លែងក្រែខ្ញុំចុំអង្គុយសិនស្អែកព្រឹកឡើងអូយថ្ងៃនេះខ្ញុំរត់ទៅផ្ទះអ្នកភូមិទៅសុំការងារគេធ្វើសិនបើខ្ញុំអត់មានការងារធ្វើផងចឹងខ្ញុំមិនដាច់លុយចាយឥឡូវខ្ញុំរត់ទៅធ្វើការងារសិនសុំអ្នកភូមិធ្វើការងារនោះតែអ្នកភូមិខ្ញុំរត់ដើរទៅសុំគេធ្វើការងារសិនអូតែអ្នកភូមិនេះដូចជាធំដែរឥឡូវខ្ញុំរកសុំគេធ្វើការងារសិននឹងមានមនុស្សអត់ទេអូនេះអ្នកភូមិមីងខ្ញុំសុំធ្វើការងារនៅផ្ទះមីងចាំយើងឲ្យឯងធ្វើការងារនៅផ្ទះយើងចង់មីងឲ្យខ្ញុំធ្វើអ្វីឯងគិតតែដាំបន្លែឲ្យយើងទៅយើងនឹងឲ្យលុយឯងចាចាំខ្ញុំធ្វើចឹងយើងដាំការ៉ុតឲ្យគាត់
cam cà rốt hay nhom thưa ấy mồi án nè mình vô lời mạo mùi vô tàu quên hai mình ơi nhom thưa ấy tiết án tàu cam đầy sạch hai một thưa te dương cha mình chậm nhom thưa te ơi mìnhខ្ញុំកាប់តែខ្សាច់ហើយឲ្យខ្ញុំធ្វើអ្វីឯងទៅធ្វើតែយើងទៅធ្វើតែឲ្យស្អាតចាអ្នកមីងអ្នកមីងខ្ញុំជឿធ្វើតែណាចឹងឯងទៅធ្វើកន្លែងសួនទឹកឲ្យយើងទៅចាមីងខ្ញុំធ្វើកន្លែងឲ្យឥឡូវខ្ញុំធ្វើហើយខ្ញុំអត់មានទឹកផងឥឡូវខ្ញុំរកទៅដងទឹកកន្លែងនេះសិនមីងខ្ញុំធ្វើហើយមីងឲ្យលុយខ្ញុំមកលុយចាំយើងឲ្យមីងឲ្យលុយខ្ញុំហើយខ្ញុំរកត្រឡប់ទៅផ្ទះវិញហើយខ្លាចយប់ឡើងខ្ញុំមិនបានទៅផ្ទះខ្ញុំទៅផ្ទះវិញហើយណាមីងខ្ញុំដើរជិតមកដល់ផ្ទះវិញហើយខ្ញុំឃ្លានណាស់ខ្ញុំទៅហូបអីបន្តិចខ្ញុំរកប៉ាំងទូទឹកកកយកអីបន្តិចសិនខ្ញុំយកផ្លែប៉ោមហូបសិនបាត់វាឥឡូវយើងអង្គុយរឿងនេះចប់ប៉ុណ្ណឹងហើយចាំឆ្អែតចាំដាក់ឲ្យមួយទៀត